ជម្រាបសួរលោកគ្រូអ្នកខ្ញុំឈ្មោះចងសេរីណាយទេសមកពីថ្នាក់3និយាយអំពីជីវវិទ្យាមេរៀនទី4ផ្សិតមួយរូបផ្គុំផ្សិតបង្កឡើងពីកសិកាដែលព័ទ្ធជុំវិញភ្នំក្រុងកសិការបស់ផ្សិតភាគច្រើនមានរូបផ្គុំអេបលក្ខណៈតែផ្សិតដែលងាយស្រួលបំផុតដូចជាដំបែអេបមានរូបរាងបំលៀងឆ្មាឆ្មាបែកមែកប្រតប្រឡាគ្នាដែលបង្កើនសារពាង្គកាយផ្សិតពហុកសិកាពេលជំនតិរបស់ផ្សិតនៅក្នុងធម្មជាតិផ្សិតមួយចំនួនធំធ្វើជាអាហាររបស់សត្វនិងមនុស្សផ្សិតបំបែកនិងបង្កើននិងបង្កើនវត្តរូបធាតុលើផែនដីផ្សិតមួយចំនួនបង្កជំងឺនិងផ្សិតមួយចំនួនទៀតប្រឆាំងនឹងជំងឺផ្សិតផ្អផ្សិតអដំបែនិងផ្សិតធ្វើប្រភពអាហារ3វត្ថុជីវិតរបស់ផ្សិត3.1ការបន្តពូជដោយភេទការបន្តពូជដោយភេទផ្សិតបន្តពូជដោយស្បោនៅពេលដែលមានអាហារគ្រប់គ្រាន់ផ្សិតផលិតតាមផលិតតាមការបន្តពូជដោយអត់ភេទកសិកាទាំងឡាយដែលផ្នែកខាងចុងផ្នែកខាងចុងអេបធ្វើចំណែកថាដើម្បីបង្កើនស្បោបោលូតលាស់ជាផ្សិតថ្មីដោយបែបទៅនឹងផ្សិតមេពី3.2ការបន្តពូជដោយភេទផ្សិតក៏អាចបន្តពូជដោយភេទលក្ខខណ្ឌសមស្របការបន្តពូជដោយភេទអេបទាំងពីរអេបទាំងពីរលូតលាស់ជាមួយគ្នាបន្តមកបន្តសម្ភារៈដំណោពូជហើយកើតពីការភ្ជាប់អ៊ីននឹងការបន្តដល់ការផលិតស្បោស្បោលូតលាស់ជាផ្សិតដែលមានសម្ភារៈសេណេតិកដំណោពូជខុសពីមេបា4លីកែនពីកាពីផ្សិតឬសារាយឬបាក់តេរីស្វាយជីបដែលមានតំណាក់តំណងសហប្រាណ1សូមជម្រាបលាសូមអរគុណលោកគ្រូ